នេះគេហៅថាសម្លខ្លោកដែលមានប្រភពមកពីខ្មែរក្រោមហើយជាទូទៅបងប្អូនខ្មែរក្រោមយើងគាត់តែងតែស្លហើយញ៉ាំជាមួយនំបញ្ចុកនិងផ្ទាប់ជាមួយនឹងខត្រីដែលទម្រង់នៃការស្លហ្នឹងគឺដូចជាសម្លប្រហើរយើងដែរបងប្អូនមានខ្ជាយបុកគ្រឿងហើយនឹងបងប្រហុកសូមអរគុណ